ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកទីលោកតាទាំងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរសិអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណោះជើងថាស្អាតណាស់លោកអើយលើកដំបូងហើយឃើញតារាចម្រៀងអុកសុគន្ធកញ្ញាតែងខ្លួនបានយ៉ាងស្អាតនិងសមបែបនេះរួចប្រាប់ថាកាលពីម្សិលមិញនេះថ្ងៃទី2ខែមីនាឆ្នាំ2023គេឃើញសម្ដេចតេជោហ៊ុនសែនបានអញ្ជើញ ក្នុងពិធីអបអរសាទរទិវាវប្បធម៌ជាតិ3មីនីលើកទី23នឹងពិសាអាហារសាមគ្គីជាមួយសិល្បករសិល្ពករនីប្រមាណជាង4000នាក់នៅជាមណ្ឌលកោះពេជ្រក្រុមប្រធានបទយុវជនដើម្បីវប្បធម៌ដើម្បីជាការរំលឹកដល់គុណូបការៈបុព្វបុរសខ្មែរគ្រប់ជំនាន់ដែលបានពលីទាំងកម្លាំងកាយចិត្ត កំពុងបញ្ញានិងអាយុជីវិតក្នុងការបង្កើតថែរក្សានិងការពារសម្បត្តិវប្បធម៌ដ៏សម្បូរបែបនិងមានតម្លៃមិនអាចកាត់ថ្លៃបានដែលបន្សល់ទុកមកដល់កូនចៅជំនាន់ក្រោយឆ្លៀតក្នុងឱកាសនោះតារាល្បីៗច្រើនណាស់មកជួបជុំគ្នាឡើងកក្រើកកម្មវិធីតែម្ដង ដោយធ្វើការតុបតែងខ្លួនយ៉ាងស្រស់ស្អាតបំផុតមានដូចជា Paul Sovandanin ប៉ែនចំរង នីក្រម នីកុយ នីចាប់ជៀន ពេជ្រថៃ នាងក្រត ព្រៀបសវត្ត ខេមរៈសេរីមុន នាងចនច័ន្ទលក្ខណា នាងសឹមសូលីកា កញ្ញាហិនច័ន្ទនិរត យូឌីស្កូ កញ្ញាអឹងច័ន្ទនិមល ថនលក្ខណា ប្រម៉ាញ ស្រីលៀប លឹមតិចមេង សុភៈកុសមា ជីវិបុលកុងសុជាតិថាមីបានលីលាក់ចំណែកនោះមនីបន្តិចនាថ្ងៃទី3ខែមីនាឆ្នាំ2023គេឃើញតារាចម្រៀងអុកសុគន្ធកញ្ញាបានបញ្ចេញរូបភាពដ៏តាក់ទាញប៉ុន្មានស្លឹកមិនបានឃើញពីមុនមកទេរួចប្រាប់ថាស្រឡាញ់អភិរក្សរក្សាការពារវប្បធម៌ជាតិផ្ដើមចេញពីយើងទាំងអស់គ្នា អបអរសាទរទិវាវប្បធម៌ជាតិ3មីនាលើកទី23ឆ្នាំ2023ក្រុមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិថ្ងៃ3មីនាជាទិវារំលឹកដល់គុណូបការៈបុព្វបុរសខ្មែរគ្រប់ជំនាន់ដែលបានពលីទាំងកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាស្មារតីនិងអាយុជីវិត ក្នុងការបង្កើតថែរក្សានិងការការពារសម្បត្តិវប្បធម៌ដ៏សម្បូរបែបនិងមានតម្លៃសម្រាប់កូនចៅជំនាន់ក្រោយកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌កិច្ចការពារបេតិកភណ្ឌវប្បធម៌ជាភារកិច្ចរបស់កូនខ្មែរគ្រប់គ្រប់គ្រូបាទ ហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា